នេះជាលើកទី1សម្រាប់ជាតិនឹងណាដែលនិយាយហ្នឹងគឺបើតាមន័យពធព្រះអង្គសម្ដែងថាក្នុងយើងម្នាក់ហ្នឹងមិនមានទីដីណាមួយមិនធ្លាប់ដាក់សាកសមយើងខ្លួនឯងម្នាក់ទេអញ្ចឹងបើវាកើតហើយកើតទៀតហ្នឹងគឺថាលើពិភពផែនដីនេះគ្មានកន្លែងណាមួយមិនធ្លាប់ដាក់សាកសមរបស់យើងទេអញ្ចឹងគិតតាមន័យធัวហ្នឹងកន្លែងនេះសើធ្លាប់ទុកសពខ្ញុំមិនមានកន្លែងណាទៅទេអញ្ចឹងច្រើននេះជាតិយើងម្នាក់ច្រើនណាស់បាទហើយស្ទឹងត្រែងនៅមួយទៀតតំទៅស្រុកខ្មែរនៅព្រះវិហារហ្នឹងហើយយើងទៅនេះអត់តាមព្រះវិហារទេអត់ទេហ្នឹងហើយអញ្ចឹងព្រះវិហារមិនដឹងមានវាសនាអត់ទេអញ្ចឹងដូចលោកចាស់លោកលើកមកអំបញ្ញមិញធัวចិត្តតួឆ្ងាយគឺវាអាស្រ័យលើធាតុរបស់មនុស្សធัวឆ្ងាយព្រះអង្គសម្ដែងពីរបស់ឆ្ងាយ4យ៉ាងទៀតនោះគឺមេឃនិងដីដែលយើងនិយាយអូឆ្ងាយដូចមេឃនិងដីហ្នឹងឆ្ងាយយើងឡើងផុតមេឃអត់ទេហើយឆ្ងាយមួយទៀតឆ្ងាយដូចទីព្រះអាទិត្យរះហើយនឹងទីព្រះអាទិត្យលិចខាងកើតនិងខាងលិចឆ្ងាយពីគ្នាដែលទៅដល់ហើយឆ្ងាយមួយទៀតនោះឆ្ងាយត្រើយអាយនិងត្រើយនាយនៃសមុទ្រពីមួយខាងទៅមួយខាងមើលគ្នាឃើញមើលត្រើយឃើញអត់ទេឆ្ងាយតែព្រះអង្គថានឹងឆ្ងាយល្មមទេប៉ុន្តែបើសប្បុរសនិងអសប្បុរសកាន់តែឆ្ងាយជាងនឹងទៀតធម៌សប្បុរសនិងអសប្បុរសនិយាយទៅគឺកុសលនិងអកុសលពាក្យហ្នឹងនិយាយគិតកាត់គ្នាប៉ុន្តែពិតវាឆ្ងាយពីគ្នានឹងដូចជាពុទ្ធបរិស័ទនៅជុំគ្នាក្នុងទីនេះមិនខ្លះមិននៅផ្ទះចិត្តគ្នាទេនៅបច្ចេកឆ្ងាយដោយកាយប៉ុន្តែចិត្តគ្នាទេហ្នឹងហើយមានគោលដៅរួមមកជុំគ្នាក្នុងទីនេះហ្នឹងហើយការស្ដាប់ពធរៀបចំបានប៉ុណ្ណឹងគឺមិនចេះតែកើតឡើងបានទេមែនទេធ្លាប់រៀបចំអញ្ចឹងឯងពីមុនហ្នឹងហើយមិនធ្លាប់ទេមែនទេធ្លាប់ខ្លះដូចថាទល់តែមានកម្មវិធីបុណ្យអីចឹងបានមានការសម្ដែងធម៌អីចឹងអាហ្នឹងវាជារឿងសាមញ្ញដែលមិនមានចម្លែកអីទេតែទេហៅគ្នាស្ដាប់ធម៌អញ្ចឹងមិនដែលទេបាទហ្នឹងហើយមានពេលខ្លះទោះមិនចង់ធ្វើក៏ត្រូវតែធ្វើដែរដូចជាមានញាតិស្លាប់ញាតិអីចឹងទៅត្រូវតែមុនប្រសងមកសូត្រមន្តទេសនាអីចឹងណាហ្នឹងហើយតែថាស្ងៀមអីនាំគ្នាអង្គុយស្ដាប់ធម៌អញ្ចឹងងាយទេហ្នឹងហើយបាទប៉ុន្តែឥឡូវបែរជារបស់មិនកើតឡើងវានាំឲ្យកើតឡើងមានន័យថាការយល់តម្លៃថាធម៌នឹងមានតម្លៃនឹងចាប់ផ្ដើមមានឡើងវិញណាមែនទេពីមុនយើងធ្លាប់តែឮថាអូសัพពទានំធម្មទានំជានេតិធម្មទានឈ្នះអស់ទានទាំងពួងយើងឮតែចឹងមែនទេធម្មទាននឹងឈ្នះអស់ទានទាំងពួងពធនឹងថ្លៃណាស់នឹងប៉ុន្តែមែនទេនឹងមិនឃើញទុកពធថ្លៃអីផងហ្នឹងហើយដូចប្រហែលថ្ងៃមុនទៅខាងតនីទូមាសណាភូមិច្រកក្លេហ្នឹងហើយក្នុងហ្នឹងអ្នករៀបចំហ្នឹងវ័យប្រហែលហ្នឹងហើយហើយមីងមីគាត់ហ្នឹងអត់ដឹងថាគេជុំគ្នាធ្វើអីគាត់ចេះមកសិនអញ្ចឹងណាហើយឆ្ងល់បុណ្យចំបុណ្យសូត្រមន្តចំសូត្រមន្តបាំងស្គលចំបាំងស្គលធ្វើអីហ្នឹងបាទហ្នឹងហើយគាត់ឆ្លាតដែរគាត់ថាចង់ដឹងចាំពេលហ្នឹងហ្មងធ្វើអីគេណែជើងប្ររពកម្មវិធីសន្ទនាពធ
đểមានប្រធានបទថាមេគាជីវិតក្នុងមេគាពធឬក៏ក្រោមមេគាពធបើយើងបានធ្លាប់ស្ដាប់ប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធខ្លះសម័យពពុទ្ធមានកម្មវិធីបុណ្យច្រើននេះយើងមានធ្លាប់ឮថាពពុទ្ធនឹងទល់តែមានកម្មវិធីបុណ្យបានទៅនិយាយធម៌ឲ្យគេស្ដាប់ឬក៏យ៉ាងម៉េចព្រះអង្គនិមន្តពីពេលមួយទៅពេលមួយពីកន្លែងមួយទៅកន្លែងមួយទៅប្រោសអ្នកដែលមានឧបនិស្ស័យហ្នឹងហើយនិយាយនេះមិនមែនមានន័យថាចង់ឲ្យយើងបំបត្តិប្រពៃណីចោលទេប៉ុន្តែឲ្យយើងភ្ញាក់ស្មារតីឡើងយល់ថាពធនឹងមានតម្លៃហើយមានតម្លៃនឹងមិនមែនតម្លៃសម្រាប់ប្រសងមិនមែនតម្លៃសម្រាប់អ្នកណាគឺតម្លៃសម្រាប់ខ្លួនយើងនឹងឯងពធនេះគឺជាមាគ៌ាដ៏ពិសេសក្នុងការអប់រំផ្លូវចិត្តរបស់យើងនឹងព្រោះចិត្តរបស់យើងនឹងវាស្ថិតនៅក្នុងកម្ដៅនៃកិលេសកម្ដៅនៃរាគៈទោសៈមោហៈដែលជាមូលហេតុនៃសេចក្តីទុក្ខយើងរកទទួលទានប្រកបកិច្ចការងារមួយជីវិតរបស់យើងដើម្បីបានធ្វើផ្ទះធ្វើសម្ដែងបានប៉ុណ្ណឹងយើងប្រឹងណាមែនទេប្រឹងណាប្រឹងខ្លាំងណាប៉ុន្តែផ្ទះតិចបានតកាយទេណាហើយបើចិត្តមិនបានអប់រំទេនៅក្នុងផ្ទះហ្នឹងក៏ក្តៅដែរតែពធវាមានលក្ខណៈពិសេសមួយទៀតគឺអប់រំចិត្តឬក៏ប្រក់ចិត្តឲ្យមានភាពតិចផងដែរ